សូមគោរពជំរាបសួរប្រិមត្តដែលនិយមតាមដានស្ដាប់ព័ត៌មានចំណេះដឹងផ្សេងៗតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះ Channel ខ្ញុំបាទសូមជូនព័ត៌មានថ្មីមួយក្រុមចំណងជើងថាអង្គការគួចមេងលីឧបត្ថម្ភថាវិការ20លានរៀលដល់ក្រុមយុវជនសម្រាប់ដើម្បីបន្តសកម្មភាពបាទធ្វើការបន្តទៀតបាទប្រិមត្តរបស់យើងលោកប្រកាសជាបាទស្គាល់យុវជនសម្រាប់មួយក្រុមជាជាមិនខានទេបាទដែលជាអ្នកប្រមូលសម្រាប់នៅក្នុងបឹងត្របែកបាទហើយវិការស្ម័គ្រចិត្តរបស់លោកបានបាទចំណាយថវិកានឹងពេលវេលាអស់ជាច្រើនបាទដើម្បីធ្វើការសម្អាតនៅក្នុងបាទប្រឡាយបឹងត្របែកមួយនេះប៉ុន្តែជាជាក់ស្ដែងបាទយើងបានឃើញថាឲ្យតែព្រឹកឡើងគឺដឹងតែសម្រាមនេះហូរមកតែម្ដងគឺមិនដឹងថាមកពីណានោះទេបាទដោយប្រជាជននៅទីនោះបាទមួយចំនួនបាទគាត់មិនបានខ្វល់ខ្វាយអំពីបាទទឹកចិត្តនឹងបាទការលះបង់របស់ពួកគាត់នោះទេហើយគាត់នៅតែធ្វើការបោះសម្រាមចូលមកបាទប្រឡាយបឹងត្របែកនេះដដែលបាទនេះជារឿយៗប៉ុន្តែនៅពេលថ្មីៗនេះបាទលោកអុកញ៉ាគួចមីលីដែលគេបាទស្គាល់ថាបាទលោកអុកញ៉ាវិជ្ជបណ្ឌិតបាទលោកបានចំណាយថវិកាធនធានតខ្លួនបាទរបស់លោកគឺចំនួន20លានរៀលស្មើនឹង5000ដុល្លារជូនទៅដល់យុវជនបាទដើម្បីឲ្យបន្តសកម្មភាពបន្តទៀតបាទដូច្នេះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង LikeSubscribe រហូតកុំភ្លេចចុចនៅសញ្ញាកណ្ដឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតអំពី Channel ខ្ញុំបាទលោកអង្គញាវិជ្ជបណ្ឌិតគួចមេងលីឧបត្ថម្ភថវិកា20លានទៀលស្នើស្មើនឹង5000ដុល្លារដល់ក្រុមយុវជនសម្រាប់បឹងត្របែកដែលមានលោកបាសាន់ដារាវីតជាប្រធានក្រុមដើម្បីចូលរួមចំណែកថែរក្សានិងលើកកម្ពស់សោភ័ណភាពទីក្រុងនិងកាត់បន្ថយផលប៉ះពាល់បរិស្ថាននៅរាជធានីភ្នំពេញលោកអង្គញាស្ថាបនិកប្រធានក្រុមបាព្រមបាប្រធានក្រុមប្រឹក្សាភិបាលនៅអាកនិយោគប្រតិបត្តិក្រុមហ៊ុនមេងលីជេបាគួច A បា Qkason ក៏បានផ្ដល់នូវការព្យាបាលដោយឥតគិតថ្លៃផងដែរដល់ក្រុមការងារយុវជនសម្រាមដែលត្រូវបានបាទដែលត្រូវមកព្យាបាលនៅជំងឺបាទបាក់ថំនៅមជ្ឈមណ្ឌលសុខភាពបាទសិស្សរបស់ក្រុមហ៊ុនតាមការគ្រោងទុកលោកអុកញ៉ាវិជ្ជបណ្ឌិតក៏កំពុងបាទឲ្យក្រុមការងារសិក្សាផងដែរទៅលើសុខភាពកុមារដែលរស់នៅអមសងខាងប្រឡាយទឹកស្អុយបឹងត្របែកដើម្បីផ្ដល់លទ្ធភាពឲ្យពួកគេអាចមកពិនិត្យសុខភាពដោយឥតគិតថ្លៃនៅមជ្ឈមណ្ឌលសុខភាពសើបាទរបស់ក្រុមហ៊ុនមេងលីជេគួយបាទ Education ចំណែកនៅក្នុងថ្ងៃទី11ខែកក្កដាឆ្នាំ2019ដដែលនេះក្រុមយុវជនបរិស្ថានខាងលើក៏ទទួលបាននូវថវិកាបាទពីអ្នកចំនួនវិក្កាមម្នាក់ទៀតដែលមានចំនួន10000ដុល្លារសហរដ្ឋអាមេរិកសម្រាប់ធ្វើលិខិតឆ្លងដែននិងការចំណាយផ្សេងៗរបស់សមាជិកនឹងចេញទៅទស្សនកិច្ចនៅប្រទេសថៃខាងមុខរយៈពេលបាទក្នុងពេលឆាប់ៗគឺរយៈពេល7ថ្ងៃនេះបាទតាមការចុះផ្សាយរបស់គេហទំព័រយុវជនបាទដូច្នេះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like ឆានែលខ្ញុំបាទសូមអរគុណនិងសូមគោរពលា